តែមើលបាទនេះអូគ្រាប់ដែកគ្រាប់ដែកខ្លាំងបាទបាទអេឥឡូវយកអា19មកធ្វើតេស្តបាទអានេះ19ជាង5អានេះ17រូបនេះវាខុសគ្នាបន្តិចបាទនេះអឺនេះខ្ញុំប្រៀបធៀបអានេះ19យើងដាក់ពីលើអា17នេះបាទវាខ្លីជាងបន្តិចហើយអាស្នាប់ក្រោមនេះក៏រៀងខ្លីជាងបន្តិចដែរបាទមើលបាទបាទអេវានៅប្រអប់ខ្មៅយើងមើលទៅអត់សូវដឹងអត់សូវស៊ីគ្នាបាទមើលខ្ញុំយកមកដាក់លើហើយបានចូលបាន4ឈុតដែរបាទបាទឥឡូវខ្ញុំប្រៀបធៀបនេះវិញបានបានមើលទៅឃើញច្បាស់ជាងបាទអានេះ17ជាង5អានេះ19បាទយើងប្រៀបធៀបចេះមើលទៅឃើញខុសគ្នាបន្តិចបាទតែភាគច្រើនបងបងក៏ឆ្លាញ់19បាទឥឡូវឲ្យមើលមកជុំបាទបាទអា sticker ក្រហមៗនោះយើងបកចេញបានបាទនេះអាលេតនេះក៏បកចេញបានហើយតនេះក៏បកចេញបានដែរបាទក៏ទៅឲ្យបានថ្មីហើយឈប់មួយនេះឈប់អើយមួយនេះអើយឈប់កាន់កាន់ទៅបាទយើងចុចតនេះមកយើងដកបងបានអើយគេយើងបញ្ចូលតនេះបាទបញ្ចូលថា7 8វិនាទីវាពេញហើយគ្រឿងយើងដាក់ពីរជួរបាទគ្រាប់ជឿមួយជួរហើយនឹងគ្រាប់ដែកមួយជួរបាទឥឡូវនេះគ្រាប់ជឿអាក្រោមនេះគ្រាប់ដែកតែគ្រាប់ដែកវាសល់តិចបាទតែរឿងស្អាតស្អាតថតខាងនេះវិញខាងនេះបាទអើយខ្ញុំដាក់គេដាក់គ្រាប់ឲ្យបាទវាមានគ្រាប់ជឿគ្រាប់ដែកចង្ងាយប្រហែលជា4ម៉ែត្របាទ4ម៉ែត្រហ្នឹងជាមួយខ្ញុំតេស្តកម្លាំងវាឲ្យមើលបាទឥឡូវគ្រាប់នេះខ្ញុំបាញ់កំប៉ុងសិនបាទចូលគ្រាប់ដែកឲ្យតាមមើលបាទនេះអូគ្រាប់ដែកគ្រាប់ដែកខ្លាំងបាទកាលណាវាអស់គ្រាប់វាជាប់សាឡាយបាទជាប់សាឡាយយើងផ្លេនេះទៅវិញហើយគៀសនេះយើងបាញ់បានប្រហែលជា2ដងយើងដាក់គ្រាប់មកមួយសាទៀតមកយើងបាញ់បានមួយសាទៀតបាទតែបើយើងចង់ឲ្យខ្លាំងយើងបន្ថែមគៀសមកបាទរូបរាងមកអេបាទមួយនេះបាទក្រុមហ៊ុន ENC បាទរបស់តៃវ៉ាន់ខ្មៅសុតបាទមួយនេះ19តែបានចូលបាន3 4ឈុតបាទ4ឈុតខ្ញុំយកអស់2ប្រហែលជានៅ2ទៀតបាទបាទអើយថ្ងៃនេះទី16បាទខែ9 2025បាទចង់តាក់ទងខ្ញុំ Telegram ពីខ្សែនេះបាទអា Facebook page នេះមិន chat មកទេបាទអ្នកបន្លំវាមានលេខ Telegram ពីខ្សែនេះហើយលេខវេលុយបាទហើយអាតុយ63នេះមានគណនី Wing បាទ AAC អត់មានទេបាទបញ្ជាក់ឲ្យបញ្ជាក់ទៀតបាទអើយប្រភេទនេះយើងប្រើគៀសបាទមួយ19បាទ19ជាង5 3ថ្មីនេះបិទ logo វាបន្តិចបាទក៏តមួយនេះស្អាតបាទក្រុមហ៊ុន ENC បាទ ENC របស់តៃវ៉ាន់មួយនេះ19វាចូលបាន3បាទអើយអានេះវា18បាទអេ17បាទ17ជាង5បាទមួយនេះធំជាងបន្តិចវែងជាងបន្តិចបាទរឿងខ្មៅសុតស្អាតស្អាតអា sticker ហ្នឹងយើងបកចេញបានបាទនេះយើងបកចេញបានទេបាទអើយប្រភេទនេះវាប្រើគៀសទេបាទនេះអីបានចូលបាន4បាទអានេះក៏19 19ទេបាទវាមានគៀសហើយនឹងអើយគ្រាប់ជើងមកចាំវា4000គ្រាប់វាអត់មានគ្រាប់ដែកបាទគ្រាប់ដែកវាមកអត់ទាន់ដល់បាទអើយយកតែប៉ុណ្ណេះមួយឈុតនេះសិនវា220បើយើងយកទាំងគ្រាប់ដែកឲ្យដែរវាចូល240បាទបាទអើយជាមួយខ្ញុំធ្វើតេស្តឲ្យមើលឲ្យបាន4នេះស្អែកខាងស្អែកនេះប្រហែលជាអស់ហើយបាទព្រោះអីឲ្យបានដាច់ stop ប្រហែលជាចូល2ខែ2ខែបាទទៅចូល stop ថ្ងៃនេះវិញបាទឥឡូវយើងអាចកំងបានធម្មតាតែប្រើពេលយូរបន្តិចប្រហែលជា10ថ្ងៃឡើងបាទ10បាទប្រហែលជាមួយអាទិត្យទៅ2អាទិត្យក្នុងមួយជើងបាទតែខ្ញុំព្យាយាមអើយកំងឲ្យបានទុកក្នុង stop ខ្លះបាទខ្ញុំកំងអាចជាមួយមុខមួយម៉ូតពីរម៉ូតយកមកទុកក្នុង stop បាទវាអាច stop យូរបាទភ្ញៀវក៏ត្រូវការតែអត់មានបានដាក់ឲ្យភ្ញៀវបាទអើយជាមួយខ្ញុំនឹងធ្វើតេស្តឲ្យមើលភាសាទៀត។